លោក Vladimir Putin បានស្ដីបន្ទោសកងទ័ពរុស្ស៊ីចំចំកណ្ដាលមុខតែម្ដងថាបារារះទូរសាប្រកខ្មោចអីបានទៅបឲ្យអ៊ុយក្រែនចាប់សញ្ញាបានបាញ់សម្លាប់ស្លាប់ពេញដីដូចនោះស្វាកុំព្រឹមមឹកវិលមកកាននីតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីនៅថ្ងៃពុធទី4ខែមករាសពាននេះក្រសួងកាពិជរុស្ស៊ីបានប្រកាសថាតិហេតចិត្ត90នាក់អីនោះ ត្រូវបានសម្លាប់ក្នុងការវាយប្រហារដោយមីស៊ីលរបស់ប្រទេសអ៊ុយក្រែនដែលបានវាយចំតំបន់លំនៅឋាន bmod អាសនប្រើប្រាស់ដោយកងកម្លាំងរុស្ស៊ីក្នុងទីក្រុងម៉ាកបាអង់គីយូកានៃសាធារណរដ្ឋប្រជាបិនិតដូនេតនៅពែកកណ្ដាលអាត្រៀតថ្ងៃទី1ខែមករាឆ្នាំ2022កន្លងទៅក្រសួងកាភិជ្ជរុស្ស៊ីបាននិយាយថាចំនួនអ្នកស្លាប់បានកើនឡើងដល់89នាក់ រំតាមមេបញ្ជាការរងនៃអង្គភាពផងដែរគណៈសាកសពកាន់តែច្រើនទៅច្រើនទៅត្រូវបានទាញចេញពីកំណត់បាក់បែកនៃសាលាវិទ្យាជីវៈមួយដែលជាកន្លែងកងតបឆជើងនៅយុបឆ្លងឆ្នាំយោងតាមกระทรวงកាពីជាតិទីតាំងនេះត្រូវបានកំណត់គោលដៅដោយមីស៊ីលចំនួន6គ្រាប់ឯណោះដែលបាញ់ចេញពីប្រព័ន្ធហៃម៉ាគ្រប់គុំដោយសហរដ្ឋអាមេរិកក្នុងនោះមានមីស៊ីលចំនួន4គ្រាប់ បានហោះទំលុខខែលការពារដែនអាកាសហើយវាប្រហារអាគីយ៉ានៅម៉ោង00.1រំឡងអាត្រីតបាទអាចានចូលថ្ងៃទី1ខែមករាឆ្នាំ2023មីស៊ីល2គ្រាប់ត្រូវបានស្ទាក់ចាប់បានថ្មីបាបេសកកម្មស្វ័យរកការពិតនៃអឺតែកម្ពុជាអង្កេតអបតវេវហេតសោកនេតកម្មនេះក៏ដែរប៉ុន្តែគេដឹងច្បាស់រួចទៅហាងថា ផាត់ផោចំបងសម្រាប់អវ័យដែលបានកើតឡើងនោះគឺដោយសារតិហ៊ានបើកនិងប្រាស្រះទូតរបស់ដៃចរើនគ្នាផ្ទុយទៅនឹងការហាមខណ្ឌលោកឧត្តមសេនីឯកសឺកៃជៀវយូកៅមកពីអគ្គនាយកដ្ឋានគោលនយោបាយនឹងអយុធាសំខាន់នៃកងកម្លាំងប្រដាប់អាវុធសហព័ន្ធរុស្ស៊ីបានប្រាប់អ្នកយកព័ត៌មានថាការប្រាស្រះទូតក្នុងរយៈចងាយនៃអាវុធដែលស្រត្រូវបាញ់ដល់ ទៅលើឲ្យកងកម្លាំងអ៊ុយក្រែនតាមដាននិងចាប់សញ្ញាពួកគេបានភ្លាមភ្លាមយោងប្រភព2 ot.com អញ្ចឹងប្រិយមិត្តទាំងអស់គ្នាណាបាទលោកពូទីនខងឲ្យឆេះដុំហើយប្រាប់ថាកំឲ្យប្រើទូតរសាភ័យចូលមិនឲ្យគ្នាប្រើទូតរសាមិនអាចបាទថ្ងៃឆ្លងឆ្នាំអញ្ចឹងបាទគ្នាត្រូវការណែឆាតទៅក្រុមគ្រូសាដែរអញ្ចឹងណាប្រិយមិត្តបាទហើយជាលទ្ធផលអត់ស្ដាប់មេបញ្ជាការ ແນ່ນອນគ្រៀບបາກទូរສັບຊາເຊີນເຖື່ອឲຍອຸຍກຣານຈັບສັນຍາບານເລງມາបណ្ដោយ6គ្រាប់ខ្ទេចສະຫຼັບຈິດ100ညបាទສະຫຼັບຈິດ100ညអញ្ຈឹងປະລិមិតທັງអស់គ្នាແຕກຕອງວ່າຕໍຫນຶ່ງອາທະບတ်ປະរមៀនປະລិមិតចូលຮ່ວມបញ្ចេញមតិយោបល់បាទម្នាក់មួយផងໃຫ້បາສិនជាເລືອກទៅເລີ້ລົស់ໄຕ້ຄောက်ດັ່ງປະການນາຫນຶ່ງນຸກໍສໍມຄັນໄຕອະໄພໂຕ បបិញចិត្តក្នុងការផលិតជាវីដេអូសូមគុំផ្លេកចុចពីជាវឬក៏ Subscribe ម្នាក់មួយផងជាជុងក្រោយសូមជម្រាបលា